សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់លំហាត់ទី15នៅថ្ងៃនេះដែលយើងនឹងសិក្សាទៅលើការប្រើប្រាស់របស់មុន Today day month year now hours minute second and edat បាទអញ្ចឹងយើងមើលជាមួយគ្នាជាមួយចំណុចទី1អញ្ចឹងគេឲ្យយើងគណនានៅកន្លែងនេះមកណាគេឲ្យយើងវាយ formula របស់មុននេះមកហើយចេញចម្លើយទៅនេះដោយឲ្យវាចេញម៉ោងឥឡូវបាទអញ្ចឹងយើងចុច control shift ជាមួយនឹង semicolon ហើយ enter អញ្ចឹងវានឹង load ម៉ោង 10:19 ហេតុអីបានចេញម៉ោង 10:19 ដោយសារម៉ោងដែលខ្ញុំកំពុង record នៅពេលនេះគឺម៉ោង 10:19 បាទហើយម៉ោងហ្នឹងគឺនៅជាប់រហូតអត់ប្រែប្រួលទេមានន័យថាទោះបីជាខ្ញុំបិទ file ហ្នឹងក៏ដោយបើកថ្ងៃណាក៏នៅចេញម៉ោងហ្នឹងដែរម៉ោង 10:19 ហ្នឹងបាទហើយទី2 control ជាមួយនឹង semicolon គឺវាចេញថ្ងៃទីនិងថ្ងៃនេះបាទហើយថ្ងៃនេះក៏វានឹងជាប់រហូតដែរអត់ប្រែទោះបីខ្ញុំបើក file នៅថ្ងៃណាក៏ចេញថ្ងៃទី21ខែ2នឹងដែរបាទអញ្ចឹងយើងអាចឆ្នៃទៅតាមការប្រើប្រាស់របស់យើងទៀតនៅថ្ងៃក្រោយហើយលំហាត់ក្រោយនឹងមានការបញ្យល់ទៅទល់ការប្រើប្រាស់របស់មួយវាខុសគ្នាមិនជាមួយនឹងម៉ោងជាប់និងម៉ោងអត់ជាប់ណាបាទបន្តទៀតគឺមើលណានេះគឺជាថ្ងៃទីនៅថ្ងៃហ្នឹងម៉ោងហ្នឹងប៉ុន្តែវាប្រែប្រួលទៅតាមថ្ងៃដែលយើងបើក file មានន័យថាវា load ថ្ងៃទី21ខែ2ម៉ោង 10:20 នាទីអញ្ចឹងខ្ញុំថ្ងៃណាខ្ញុំបើក file គឺអាហ្នឹងដូរទៅជាថ្ងៃដែលខ្ញុំបើក file ហ្នឹងហើយវាអត់នៅរក្សាថ្ងៃទី21នឹងទៀតទេបាទ today នេះក៏ដូចគ្នាវាចេញតែថ្ងៃទេថ្ងៃទីទេហើយក៏វាប្រែប្រួលតាមថ្ងៃដែលយើងបើក file ដែរថ្ងៃស្អែកបាទថ្ងៃស្អែកយើងគណនារងថ្ងៃស្អែកថ្ងៃអីថ្ងៃទីម៉ានអញ្ចឹងយើងគ្រាន់តែវាយ today បើកវងចុះបិទវងចុះបូក1មកអញ្ចឹងវាចេញថ្ងៃស្អែកបើ30ថ្ងៃក្រោយបាទយើងវាយ today បូកនឹង30មកបាទយើងឃើញថ្ងៃ30ថ្ងៃក្រោយថ្ងៃទីម៉ានបាទហើយបើគណនាម្សិលមិញយើងអត់ប្រើសញ្ញាបូកទេយើងដូរសញ្ញាទៅជាសញ្ញាដកវិញបាទឧទាហរណ៍រងថ្ងៃម្សិលមិញយើងដក1បើរងថ្ងៃម្សិលមួយថ្ងៃយើងដក2អញ្ចឹងណាបាទអញ្ចឹងឆ្នៃតាមហ្នឹងរូបមន្ត hours គឺកាត់យកគេឲ្យយើងកាត់យកម៉ោងពី B3 បាទអញ្ចឹងយើងវាយស្មើ hours ចុចលើ B3 មក B3 នៅណា B3 នៅលើនេះអញ្ចឹងវាកាត់យកតែម៉ោងទេម៉ោង10នាទីវាអត់យកទេបើចង់កាត់យកនាទីយើងប្រើminute ហើយយើងចុចលើហ្នឹងមកអញ្ចឹងយើងឃើញនាទី19ហ្នឹងវាលោតមកក្រោមហើយចំពោះ second គឺវាកាត់យកវិនាទីបាទយើងវាយ second មកទៅ select លើខាងហ្នឹងវិនាទីប្រហែលវាចេញមកហើយណាបាទចំពោះ day គឺកាត់យកថ្ងៃវាយ day មកទៅ select គេឲ្យ select នៅ B5 យើងចុចលើ B5 មកវានឹងកាត់យកថ្ងៃណាថ្ងៃទី21បាទខែឆ្នាំអត់យកទេប្រហែលយើងនឹងកាត់យកខែបាទមិនកាត់យកខែ2បើ year គឺយើងកាត់យកឆ្នាំបាទហើយរូបមន្តទាំងអស់ហ្នឹងគេប្រើធ្វើអីអញ្ចឹងនេះគ្រាន់តែជា introduction ទេការប្រើប្រាស់យើងនឹងរៀននៅក្នុងលំហាត់ក្រោយទៀតបាទអូខេចាំមើល edat ម្ដង edat នេះគឺគណនារក2ខែក្រោយអញ្ចឹងយើងគ្រាន់តែវាយ edat មក2ខែក្រោយបើធៀបនឹងថ្ងៃណាធៀបនឹងថ្ងៃហ្នឹងមែនទេអញ្ចឹងយើងគេឲ្យយើងដាក់ start date ថ្ងៃណារាប់ពីថ្ងៃណាបើរាប់ពីថ្ងៃហ្នឹងយើងដាក់ today ដែរតែបើយើងចង់រាប់ពីថ្ងៃទីដែលយើងវាយហើយឥឡូវគេឲ្យយើងរាប់ពី before ពីថ្ងៃទី21ហ្នឹងហើយរាប់ទៅ2ខែក្រោយ2ខែក្រោយយើងដាក់លេខ2មកណាអញ្ចឹងកន្លែងហ្នឹងedat before គឺតំណាងឲ្យថ្ងៃដែលយើងចង់រាប់ពីថ្ងៃណាទៅថ្ងៃណាហើយរយៈពេលប្រហែលវាយប៉ុណ្្នឹងទៅ enter មកបាទបើរាប់5ខែក្រោយយើងដាក់ edat មកចុចលើថ្ងៃហ្នឹងមកបាទក្បៀសដូរលេខ2ដាក់លេខ5វិញមកហើយបាទអូខេអញ្ចឹងលំហាត់នេះមានប៉ុណ្ណឹងជួបគ្នាលើលំហាត់ក្រោយទៀត